បាទសួស្តីបងប្អូនក្នុងឱកាសចូលឆ្នាំខ្មែរខាងមុខនេះមានបងប្អូនមកដាក់ពណ៌សក់មកដាក់ពណ៌ផ្សេងផ្សេងដូចជា highlight ដូចជាអុតត្រង់មិនថាប្រុសមិនថាស្រីទេច្រើននេះមិនទាន់ដាក់បានថតជាច្រើនទៀតប៉ុន្តែគ្រាន់តែនេះគឺជាការសម្រាប់សម្រាញយកមកអឺខ្លះខ្លះទេបងប្អូនខ្លះកុំអន់ចិត្តអីដែលបានថតបានផុសមកជាប់រូបបងប្អូនហើយបងប្អូនណាដែលឃើញរូបពណ៌ខ្លួនខ្លួនឯងជួយ comment អ្នកមួយអ្នកមួយផងហ្នឹងហើយហើយនេះដូចជាសក់គាត់អាំរ៉េដាក់ពណ៌បង្កប់ខាងក្នុងគាត់បិចហើយមកកន្លែងបងអូនកុំភ្លេចថាមាននំបញ្ចុកខ្មែរមានភេសជ្ជៈដែលនៅជាប់កន្លែងធ្វើសក់តែម្ដងហ្នឹងហើយនេះមេឃភ្លៀងធ្លាក់ភ្លៀងពីរថ្ងៃនឹងភ្លៀងខ្លាំងត្រជាក់ត្រជុំដែលមិនក្តៅមួយយ៉ាងក្តៅពេលលើភ្លៀងត្រជាក់អូមើលជាងកូនជាងញ៉ាំនំបញ្ចុកដល់ហើយនេះបងប្អូនមកឃើញអញ្ចឹងនេះអរះបកស្អាតណាស់គាត់ហើយនេះបងបងដែលបានឃើញសាលាគាត់